លោកតើលោកមិនអីទេ សុំទោសផងលោកគឺឡានឡានយល់ច្រឡំលើលោកទេឡានឡានប្រញាប់សុំទោសកេតត សុំទូផងលោកឬក៏ឲ្យខ្ញុំជូនលោកទៅមន្ទីរពេទ្យសិន មិនអីទេមិនអីទេខ្ញុំប្រាប់នាងចុះលើកក្រោយកុំឆេវឆាវបែបនេះទៀតព្រោះអ្នកផ្សេងមិនមានចិត្តល្អដូចខ្ញុំបែបនេះទេ អរគុណណាស់ខ្លាំងណាស់ឡានឡានយកកាបូបមកឲ្យខ្ញុំណៃនេះគឺមួយយ៉នអ្នកកាន់វីទុកសិនតើទុកថាវាជាសំណងរបស់ខ្ញុំចំពោះអ្នកទៅចុះ មិនមែនទេស្អីគេតែមួយយ៉នហ្នឹងអូយខ្ញុំនាងហេតុអីក៏នាងកំណាញ់ម្លេះបើនាងមិនចង់ឲ្យទេក៏មិនបាច់ឲ្យដែរមិនបាច់យកលុយមួយយ៉នមកបោកបញ្ឆោតខ្ញុំទេ ណៃមនុស្សលោកនេះកុំមកមិនដឹងខុសត្រូវបែបនេះអ្នកនាងរបស់ខ្ញុំឲ្យលោកមួយយ៉នគឺចិត្តទូលាយណាស់ទៅហើយឬមួយក៏លោកចង់បានច្រើនហួសហេតុពេក ណែខ្ញុំបានជួយសង្គ្រោះជីវិតនាងណាគ្រាន់តែឲ្យ1ដុល្លារសោះហ៊ាននិយាយថាខ្លួនឯងចិត្តទូលាយដែរម្យ៉ាងទៀតខ្ញុំក៏មិនបានធ្វើវាដើម្បីចង់បានការតបស្នងអ្វីដែរ1ដុល្លារនេះអ្នកគួរតែទុកសម្រាប់ទិញស្ករគ្រាប់ញ៉ាំខ្លួនឯងទៅសន្សំវាទុកសម្រាប់លើកក្រោយពេលដែលអ្នកសន្លប់ដោយសារជាតិស្ករចុះទៀតទៀតទៅ គាត់ម្នាក់នេះមានបញ្ហាខួរក្បាលមែនទេលុយមួយយ៉ននេះគឺអាចទិញផ្ទះបានមួយខ្នងទៅហើយណាមិនក៏គាត់មិនចេះស្កប់ស្កល់បែបនេះស្មានតែខ្លួនឯងជាមហាសេដ្ឋីមានបំផុតក្នុងលោកមែនឡានឡានកុំនិយាយផ្ទះផ្ដាសគាត់បានជួយសង្គ្រោះជីវិតខ្ញុំមួយយ៉ននេះពិតជាទទូចមែនពួកយើងនឹងឲ្យលុយគាត់បន្ថែមទៀត អានេះនេះលើកប្រធានមកបាននិយាយថាពួកយើងត្រូវតែរកកំហែសេដ្ឋីថ្មីលីនឈូនឲ្យឃើញមុនត្រកូលធំទាំង3ដើម្បីទទួលបានការវិនិយោគទើបអាចសម្រាលសម្ពាធហិរញ្ញវត្ថុរបស់គ្រួសារមកយើងបាន សង្ឃឹមថាលើកក្រោយអាចបានជួបគាត់ម្ដងទៀត លោកម្ចាស់លុយរបស់លោកបានជ្រុះចូលក្នុងចានរបស់ខ្ញុំហើយ លុយនោះគឺឲ្យទៅលោកមិនមែនជ្រុះទេ ឲ្យខ្ញុំមែនទេ តើចាប់ពីពេលនេះទៅខ្ញុំមិនបាច់ដើរសុំទានទៀតមែនទេ លោកម្ចាស់លោកពិតជាមនុស្សចិត្តធម៌ណាស់មនុស្សល្អតែងទទួលបានផលល្អមកវិញ អរគុណសម្រាប់ពាក្យល្អរបស់លោកអាឡូ លីនឈួននិយាយថាអញបែកគ្នាជាមួយវ៉ាងឈីងហើយមែនទេថ្ងៃនេះចាំបងប្អូនម្នាក់នេះទៅផឹកស្រាកំដរឲ្យអញបាត់ពិបាកចិត្តគ្រាន់តែបែកគ្នាមានអីធំដុំរកម្នាក់ទៀតដែលល្អជាងនឹងទៅ បានផ្ញើទីតាំងឲ្យយើងមកយើងនឹងទៅដល់ឥឡូវហើយ